بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تعني ينجو دول حديث تي بايت سبمبل نكنون باب المبادرة إلى الخيرات من الثقة روحان تروك بركالو. جن ثانية جن جو دال حدث تي بايت سبمبلني. نحن حدث نع حدث أبي هريرة رضي الله عن أن رسول الله صلى الله عليه وسلم قال: بادروا بالأعمال فتنا كقطع الليل المظلم. يصبح الرجل مؤمنا ويمسي كافرا، ويصبح مؤمنا ويمسي كافرا، يبيع دينه بعرض من الدنيا. رواه مسلم. حديث نه نبي صلى الله عليه وسلم برابي منوه موي جمنون كي قد كي براي رو قد دخ دو رو قد سوك جد يوك براكا دون جا بح بان ساسنا ربا قد جاول بح بان اونغما ربا قد جاول دام بي قد يوك براكا براكا دون جا نه نبي صلى الله عليه وسلم بان براب نقلن حديث نه نقلن حديث أبي هريرة رضي الله عنه نبي صلى الله عليه وسلم من برساحتها يعني نبي قد براب جيوننا بادروا بالأعمال فتنا كقطع الليل المظلم جو بوأني أروحران ثم بل أوي بانشران من نن براكا فتنا نن مقدال دو جي بنائج موي نتري دو جي بنائج موي ني بل رتري ننجد trong giới thà nabi sallallahu alaihi wasallam prab jeung ao jeung ruh ron thveum peul oy ban chraen mun nang praka fitnah mok dol praka fitnah nang vi chol tiang praka ma'asiat praka akrop phseing phseing praka shubuhat dai mun chvoh loh hai nang praka dai prodet laeng thmey nang khong chbab islam tang o nang sot sang tae chea fitnah sibala tang o na dai chbab islam ham khot jeung mon oy jeung te bien hai jeung chi ne islam trou chieh vieng praka tngoh nang anchang nabi sallallahu alaihi wasallam prab jeung hadith ni oy jeung roh ran thoe ampoe loy ban chraen mon nang praka fitnah tngoh nang mok dol ne pe na praka fitnah tngoh nang mok dol utihor do chi praka akra kan chraen laeng fitnah ve kan na thom theng teu ve aich nang rea reang jeung ve aich ntop skat jeung mon oy jeung thoe ampoe lo ban chraen te rư ko aich rea reang jeung mon oy jeung thoe ampoe lo bdoy ដោយសារអំពើអាក្រក់វាកាន់តែច្រើនទៅច្រើនទៅអញ្ចឹងចិត្តមនុស្សនៅពេលណាអំពើអាក្រក់វាកាន់តែច្រើនទៅច្រើនទៅវាលើសលប់ពេកចិត្តយើងអត់សូវជាមានអារម្មណ៍ធ្វើអាម៉ាល់អ៊ីបាដាតែចំពោះអល់ឡោះស៊ុបហានាហូវតាឡាទេនឹងចំពោះអ្នកដែលមិនសូវមានជំនឿនឹងអល់ឡោះខ្សោយអ៊ីម៉ានតែអ្នកដែលមានជំនឿនឹងអល់ឡោះមានជំនឿរ៉ាសូលទៅបីជាហ្វីស្នាឬមួយក៏ប្រការអាក្រក់ផុសផលយ៉ាងណាក៏ដោយក៏អ៊ីម៉ានរបស់គាត់នៅតែជឿជាក់ទៅចំពោះអល់ឡោះតាឡានៅតែប្រតិបត្តិតាមអ្វីដែលអល់ឡោះស៊ុបហានាហូវតាឡានឹងរ៉ាសូលបាននាំមកដដែលនៅក្នុងហាឌីសមួយផ្សេងទៀតនប៊ីសលឡាហ៍អាឡៃហ៊ីវសឡាមប្រាប់យើងអ៊ីកតានីមខំសានកបលខំសហាយាតកកបលមោតិកវសិហតកកបលសុខមិកវហ្វរ៉ាកកបលឈូហ្លិកវសបាបកកបលហរមិកវហ្គីណាកកបលហ្វករិកនេះនប៊ីសលឡាហ៍អាឡៃហ៊ីវសឡាមប្រាប់យើងយ៉ាងដូចនេះថាអញ្ចេះអ៊ីកតានីមខំសានចូលអ្នកពួកនេះនប៊ីសំដៅទៅលើសាហាបាត់ម្នាក់ណាណាចូលអ្នកឆោតយកឱកាស5យ៉ាងមុននឹង5យ៉ាងផ្សេងទៀតមកដល់អញ្ចឹងមិនមែនមានន័យថានប៊ីផ្ដាំសហបត្តម្នាក់នឹងឲ្យធ្វើឲ្យអ៊ុម៉ាត់របស់គាត់ផ្សេងផ្សេងមិនផ្ដាំអត់ទេនប៊ីផ្ដាំទាំងអស់ទាំងអ៊ុម៉ាត់របស់គាត់ទាំងអស់ទាំងបរិះនិងស្ត្រីនឹងឲ្យធ្វើប្រការ5យ៉ាងនឹងមុននឹង5យ៉ាងផ្សេងទៀតមកដល់នេះនប៊ីគាត់ប្រាប់នេះណាអ៊ីកតានីមខំសាន់កបលខំសចូលអ្នកឆោតយកឱកាស5យ៉ាងមុននឹង5យ៉ាងផ្សេងទៀតមកដល់ហាយាតកកបលមោតិកពេលដែលអ្នករស់នៅលើដុនយ៉ានេះចូលអ្នកប្រឹងប្រែងធ្វើអំពើល្អឲ្យបានច្រើនមុននឹងអ្នកស្លាប់វាជាឱកាសសម្រាប់យើងរស់នៅលើដុនយ៉ានេះខំសន្សំអំពើល្អណាខំប្រឹងប្រែងប្រការល្អដែលអល់ឡោះតាឡាប្រើនប៊ីមូហាម៉ាត់ប្រើទាំងធ្វើអានឹងទៅមុននឹងយើងស្លាប់យើក៏ធ្វើនេះមកខំសិនកបលខំសហាយាតកកបលមោតិកនេះទី1នប៊ីក៏ប្រាំទី2វសិហតកកបលសុខមិកហើយកាលដែលអ្នកនៅមានសុខភាពល្អមកមួនចូលធ្វើអំពើល្អឲ្យបានច្រើនមុននឹងជំងឺមកដល់ចង់និយាយថាមុននឹងអ្នកឈឺពេលណាដែលយើងជាយើងអាចធ្វើអាម៉ាត់អ៊ីបាដាទៅជាពួកអឡោះត្រង់ជ្រុងបានល្អត្រឹមត្រូវតែនៅពេលណាដែលយើងឈឺហើយ
អារម្មណ៍យើងវាអត់មូលអារម្មណ៍យើងវាអត់ល្អទេហើយអញ្ចឹងនៅពេលណាដែលយើងធ្វើអាម៉ាលិបដាក៏វាមិនសូវបានមិនសូវបានសម្ពរណឬក៏មិនសូវបានល្អនោះដែរអញ្ចឹងបាននប៊ីសល្លឡោះហ៊ុនសានប្រាប់យើងការដែលយើងនៅមានសុខភាពល្អណាឲ្យយើងប្រឹងប្រែងធ្វើអំពើល្អឲ្យបានច្រើនច្រើនតាមដែលយើងអាចធ្វើទៅបានតាមអល់កូរ៉ាននិងតាមសុណះនប៊ីសល្លឡោះអាលីវ៉ាសាឡាំអានឹងទី2ទី3វ៉ាហ្វារ៉ាក៏កបលឈូកលិកហើយការដែលអ្នកនៅទំនេរនឹងចូលខិតខំធ្វើអំពើល្អឲ្យបានច្រើនមុននឹងអ្នករវល់ពេលណាដែលយើងទំនេរយើងមិនមានការងារអ្វីផ្សេងផ្សេងទេពាក់ព័ន្ធនឹងឌុនយ៉ាយើងខិតខំជីគីតាវ៉ាត់សុំទើបពីអល់ឡោះខិតខំធ្វើអំពើល្អមុននឹងយើងរវល់ពេលណាដែលយើងរវល់អញ្ចឹងអំពើល្អដែលយើងនឹងសាងនឹងវាអាចនឹងកាត់បន្ថយណាអញ្ចឹងបាននប៊ីក៏ប្រាប់យើងឲ្យយើងធ្វើប្រការណាដែលល្អល្អខណៈពេលដែលយើងនៅទំនេរវ៉ាសិវ៉ាហ្វារ៉ាវ៉ាឆាបាបកកបលហារ៉មិកហើយចូលអ្នកឆក់យកឱកាសទៀតការដែលអ្នកនៅវ័យកំឡោះនឹងខិតខំធ្វើអំពើល្អឲ្យបានច្រើនមុននឹងវ័យជរាមកដល់យ៉ាមុននឹងអ្នកចូលវ័យចំណាស់អញ្ចឹងពេលដែលយើងនៅវ័យកំឡោះឬមួយក៏នៅវ័យជំទង់នៅមានកម្លាំងមាំមួននៅក្មេងហ្នឹងគឺអាចនឹងធ្វើអំពើល្អបានច្រើនបានត្រង់ដូចដល់អ្វីដែលអល់ឡោះតាឡានឹងនៅវ័យមូហាម៉ាត់ចង់បានឲ្យខិតខំធ្វើអំពើល្អពីព្រោះវ័យហ្នឹងវ័យភាគច្រើនគឺមនុស្សអត់សូវអសហើយគោរពតែយើងពោះអឡាតាទេវ័យក៏ហៅថាវ័យកំឡោះឬក៏វ័យជំទង់គាត់ចូលចិត្តលេងសើចគាត់ចូលចិត្តសប្បាយគាត់ចូលចិត្តធ្វើប្រការណាដែលតាមក៏ហៅថានៅសុខរបស់គាត់អាហ្នឹងភ័យច្រើនអញ្ចឹងប៉ុន្តែក៏មានអ្នកល្អដែរណាអ្នកដែលគាត់ចូលចិត្តធ្វើអាម៉ាលអ៊ីបាដាទោះបីជាគាត់នៅក្មេងនៅវ័យជំទង់នៅកំឡោះក៏ដោយគាត់ធ្វើអាម៉ាលអ៊ីបាដាតែយើងពោះអឡោះសុបហានាហ៊ូវ៉ាតអាឡាគាត់ជីគីតគាត់រៀនសូត្រគាត់ធ្វើតាមច្បាប់អ៊ីស្លាមអាល់ហាំឌូលីឡាប៉ុន្តែមួយចំនួនផ្សេងទៀតមិនមែនអញ្ចឹងទេណាចូលចិត្តតែសប្បាយខុសនឹងច្បាប់អ៊ីស្លាមទៅវិញអញ្ចឹងណាប៊ីសល្លឡោះអាឡៃស្លាមប្រាប់យើងនៅពេលណាដែលយើងស្ថិតនៅក្នុងវ័យហ្នឹងណាយកឲ្យជាធ្វើអំពើល្អឲ្យបានច្រើនវ៉ាហ្គីណាក៏កបឡាហ្វករិកនេះចំណុចទី5ដែលនប៊ីក៏5ផ្ដាំថាម៉េចថាឲ្យយើងធ្វើអំពើល្អឲ្យបានច្រើនគណៈដែលពេលយើងនៅមានបានមានជីវភាពទូធានឹងមុននឹងភាពក្រីក្រមកដល់ពេលណាដែលយើងនៅមានជីវភាពទូធាណាមានបានអាល់ហាំឌូលឡាយើងមិនសូវជាកត់គូពាក់ព័ន្ធទៅនឹងបញ្ហាជីវភាពប្រហែលទេដោយសារយើងមានគ្រប់គ្រាន់អញ្ចឹងយើងពេលណាដែលយើងមានគ្រប់គ្រាន់ហើយយើងត្រូវតែឆ្លៀតឱកាសហ្នឹងធ្វើអាម៉ាត់អ៊ីបាដាតែយើងពួកអល់ឡោះសុបហានាហ៊ូវ៉ាតាដោយសារយើងអត់សូវជារវល់នឹងទ្រព្យសម្បត្តិប្រហែលប៉ុន្តែមនុស្សភ័យច្រើនអត់អញ្ចឹងទេពេលណាដែលគាត់មានគាត់ខំរកឲ្យមានជាងនឹងទៅទៀតពេលណាដែលគាត់មានលុយកាក់ប្រព័ន្ធហ្នឹងគាត់ខំរកឲ្យចំណេញច្រើនជាងនឹងទៅទៀតអញ្ចឹងអាម៉ាត់អ៊ីបាដារបស់គាត់ទុកម្លាយចាយអ្នកខ្លះអញ្ចឹងអាម៉ាលអ៊ីបាដារបស់គាត់កាន់តែថយទៅថយទៅទៅវិញអាកាលដែលគាត់នៅក្រីក្រគាត់នៅមិនតាន់មានលុយកាក់មិនតាន់មានរបស់ទ្រព្យទេគាត់ធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាឡាគាត់ធ្វើប្រការល្អល្អពេលណាដែលអល់ឡោះតាឡាឲ្យគាត់មានបានបន្តិចឬមួយក៏ជីវភាពគាត់ធូរធារជាងគេជាងឯងគាត់មាននេះគាត់មាននោះអាម៉ាលអ៊ីបាដាពីមុនដល់គាត់ធ្លាប់ធ្វើនឹងវាកាន់វាទៅជាថយទៅវិញវាទៅជាតិចម្ដងតិចម្ដងតិចទៅវិញវាទៅជាអស់ម្ដងតិចម្ដងតិចចង់និយាយថាគាត់មិនធ្វើដូចដែលគាត់នៅក្រខ្សត់នោះទេព្រោះគាត់រវល់នឹងទ្រព្យរបស់គាត់ពេកយកគាត់រវល់នឹងទ្រព្យរបស់គាត់គាត់ចង់បាននេះគាត់ចង់បាននោះវាកាន់តែរវល់ទៅទៀតហើយពេលណាគាត់តែមានអានឹងមនុស្សមួយចំនួនណាមនុស្សមួយចំនួនគាត់អញ្ចឹងទេតែមួយចំនួនផ្សេងទៀតដែលមានចំនួននឹងអល់ឡោះមានអសលគឺមិនធ្វើយ៉ាងដូចនេះនោះទេណាប៊ីសល្លឡោះអាឡៃសឡាំប្រាប់យើងនៅក្នុងហាឌីសដែលលិនលើកឡើងនេះហាឌីសទី87ហ្នឹងតទៅទៀតយូស្បិហ៊ុរ៉ាជលូមូមីនានវយុមស៊ីកាហ្វីរ៉ានវយុមស៊ីមូមីនានវយុស្បិហ៊ុកាហ្វីរ៉ានបរិះម្នាក់ហ្នឹងពេលប្រកគាត់ខ្លាចជានិតមានជំនឿនឹងអល់ឡោះហើយដល់ពេលល្ងាចគាត់អត់មានជំនឿវិញដល់ពេលល្ងាចគាត់មានជំនឿនឹងអល់ឡោះដល់ពេលប្រកគាត់អត់មានជំនឿវិញចង់និយាយថាម៉េចគាត់មរតកចេញក្រៅអ៊ីស្លាមដោយសារទង្វើមួយចំនួនយាប៊ីអ៊ូឌីណហូប៊ីអារ៉ាប៊ីមីនឌុនយ៉ាគាត់លក់សាសនារបស់គាត់នឹងផលប្រយោជន៍លោកីដើម្បីទទួលយកផលប្រយោជន៍លោកីទៅប៉ុណ្្នឹងឯងមនុស្សមួយចំនួនគាត់សោកចិត្តបោះបង់សាសនារបស់គាត់ចោលដើម្បីទទួលផលលោកីពេលណាដែលគេឲ្យលុយគាត់ច្រើនឬក៏គាត់ឲ្យនេះគេឲ្យនេះគេឲ្យនោះគាត់គាត់សោកចិត្តធ្វើប្រការណាដែលធ្លាក់មរតកចេញក្រៅអ៊ីស្លាមគាត់យករបស់ហ្នឹងគាត់សោកចិត្តចឹងឬក៏គាត់និយាយប្រការអ្វីមួយពាក្យសម្ដីអ្វីមួយដើម្បីចង់ផលប្រយោជន៍លោកីដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់បើទោះបីជាប៉ះពាល់នឹងសាសនារបស់គាត់ក៏ដោយប៉ះពាល់នឹងសាសនាអ៊ីស្លាមក៏ដោយណាក៏គាត់ធ្វើចឹងដែរដោយសារគាត់ចង់បាន
ចាក់គាត់ចង់បានរបស់ផ្ដាល់ខ្លួនគាត់ចង់គាត់ចង់បានប្រការដែលគាត់អឺហ្នឹងអញ្ចឹងអានឹងហើយសុទ្ធសឹងទៅជាប្រការដែលនាំឲ្យធ្លាក់មរតកចេញក្រៅឥស្លាមឬក៏គាត់និយាយអ្វីផ្សេងក៏ធ្វើអ្វីផ្សេងណាដែលនាំឲ្យគាត់ធ្លាក់មរតកចេញក្រៅឥស្លាមហ្នឹងគាត់ធ្វើហើយដល់ពេលហើយគាត់ទៅវត្តសុំទៅពីអល់ឡោះគាត់វិលមកអ៊ីស្លាមវិញហើយដល់ពេលហើយគាត់ទៅអញ្ចឹងវិញទៀតអញ្ចឹងចង់និយាយថាហ្វេសណាស់ដែលកើតឡើងឬក៏ដែលធំធេងហ្នឹងអាចនឹងបានធ្វើឲ្យម្នាក់ហ្នឹងពេលព្រឹកមានជំនឿនឹងអល់ឡោះដល់ពេលល្ងាចប្រឆាំងអល់ឡោះវិញអត់មានជំនឿវិញហើយដល់ពេលល្ងាចមានជំនឿនឹងអល់ឡោះពេលព្រឹកប្រឆាំងអល់ឡោះដល់វិញដោយសារតែគាត់លក់សាសនារបស់គាត់គាត់សុកចិត្តទទួលយករបស់ទ្រព្យនៅលើឌុនយ៉ានីគាត់បោះបង់សាសនាអ៊ីស្លាមរបស់គាត់ចោលណាទាកជាពាក្យសម្ដីដែលគាត់និយាយឬក៏ជាទង្វើឬក៏ជាអ្វីផ្សេងផ្សេងដែលធ្វើឲ្យគាត់ធ្លាក់ទៅក្នុងស្ថានភាពបែបហ្នឹងអញ្ចឹងបាននាប៊ីសុលឡាឡោះហ៊ូអាឡៃហ៊ីវ៉ាសឡាមប្រាប់យើងឲ្យយើងខិតខំធ្វើអំពើល្អឲ្យបានច្រើនពីព្រោះជីវិតមនុស្សអត់ទៀងទេណាជីវិតមនុស្សអត់ទៀងទេជួនថ្ងៃហ្នឹងយើងជួបគ្នាថ្ងៃស្អែកយើងស្លាប់ទៅវិញក៏ថាបានដែរអត់ទៀងទេណាអញ្ចឹងយើងមានតែធ្វើអំពើល្អដែលស្របទៅតាមអល់កុរអានស្របទៅតាមហាឌីសនាប៊ីសុលឡាឡោះហ៊ូអាឡៃហ៊ីវ៉ាសឡាមតែប៉ុណ្្នឹងឯងណារបស់ទ្រព្យនៅលើទុនយ៉ានេះអ្នកខ្លះក៏សោកចិត្តយករបស់ទ្រព្យណាចောက်ចត់យកលុយសុកចត់យកនេះមុខដំណែងឬក៏អ្វីផ្សេងផ្សេងឲ្យតែគាត់បានបើទោះបីជាគាត់និយាយឬក៏គាត់ធ្វើហ្នឹងប៉ះពាល់ទៅនឹងសាសនារបស់គាត់ប៉ះពាល់ទៅលើឌីនរបស់គាត់ក៏ដោយពីព្រោះវាមានប្រការច្រើនយ៉ាងដែរពេលណាដែលធ្វើប្រការហ្នឹងទៅធ្លាក់មរតកចេញក្រៅអ៊ីស្លាមអញ្ចឹងម្នាក់ហ្នឹងគាត់សុកចត់ធ្វើបើទោះបីជាប៉ះពាល់អញ្ចឹងក៏ដោយដើម្បីផលប្រយោជន៍លោកីដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់អាហ្នឹងគឺធ្ងន់មែនទែនណាប៉ះពាល់នឹងសាសនាអ៊ីស្លាមគឺធ្ងន់ជាងអ្វីៗទាំងអស់គេអត់បានទេណាយើងត្រូវមានការប្រុងប្រយ័ត្នពេលណាដែលយើងនិយាយឬក៏ពេលណាដែលយើងធ្វើណាកុំអោយប៉ះពាល់នឹងសាសនាអ៊ីស្លាមឲ្យសោះណាព្រោះអាហ្នឹងគឺធ្ងន់ធ្ងរមែនទែនអញ្ចឹងសរុបសេចក្តីមកវិញហើយយើងត្រូវតែធ្វើប្រការណាដែលច្បាប់អ៊ីស្លាមបង្កប់ប្រើហើយត្រូវជៀសវាងរាល់ប្រការទាំងឡាយណាដែលច្បាប់អ៊ីស្លាមហាមឃាត់នឹងគឺយើងបានល្អទាំងឌុនយ៉ាយើងបានល្អទាំងអាខិរ៉ាត់ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته.